ឯងមកហើយបាត់និយាយច្រើនទេឯងទៅមកឯងសំបិតបាត់ហ្មងនិយាយទៅញោមញោមនៅមើលតទៀតក្រូចអីក្រូច150មើលតទៀតតែខ្វះអីដល់ពេលនោះត្រូវស្អាតតាមកណោទៅឯងខំទុបឲ្យដកហ្នឹងអត់មានមាត់អីមាត់សំខាន់គឺយើងបានបានប្រាប់ដងយើងដែលយើងតាក់បានអត់គេសឹកដងយ៉ាងយ៉ាងរៀនគាត់មានថាឡេនមកដើមមួយនឹងឯងខ្ញុំរៀនជាមួយបងយ៉ាងនេះឲ្យហើយតែរៀនហើយអញ្ចឹងចាំគាត់ស្អាតហើយគាត់រៀនចាំបាច់រៀនស្អីគាត់ស្អាតហើយយើងបានខ្វក់រៀនមិនត្រូវបងឡំជូនអាយខ្ញុំតែយាទេសំខាន់ចិត្តយើងល្អទៅអញ្ចឹងអូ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 តែមានរាប់មកប្រហែលហ្នឹងអានោះមិនចិត្តល្អចាញ់គេទៅអូលើអ្នកស្អីនោះថាមានតែមួយទេថ្ងៃហ្នឹងមួយឡំមកថ្ងៃនេះអាណាក៏មានក៏នេះដែរមានណាអីខ្ញុំអីចោតទៀតឡើយអ្នកគាត់ថាខ្ចោចហើយខ្ចោចហើយលើមកទៀតខ្ចោចហើយមកក្រោយអាក្រោយទៅខ្លួននេះអូចាំអញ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 កាប់ពីហើយកាប់ពីតែគេទៅមកវិញមិនសាយមិនណាឡាយទៅគេទៅសบายសบายរាមមកអាស៊ីចិត្តប្រឡងណាដល់សងលាន់ហើយមើលអីងាតិននឹងរីវយូរឡើងដល់អត់ទឹកទៅអត់ចាំខ្ញុំផងទេទៅចាំខ្ញុំចាំអង់គ្លេសបាច់រៀនទេគឺតែធៀបចោលហើយចាំតែគេចែកអីអង់គ្លេសវាស្រួលអង់គ្លេសវាអត់ចេះពីពីអាចចង់ខ្ញុំធ្វើដាក់មកអើយតែសំខាន់ដែល13នេះមិននឹងស្អើស្អីយូរតែមិនបាក់ខ្ញុំហើយមើលតែគេចាំតែជំនឿអត់នេះជំនឿព្រោះអីចេញចូលមិនស្អីរៀបរាប់មានកោតអីទេមានស្ទូរីមូអីនោះអាប់អូនគាត់ទៅមកព្រោះខ្ញុំឲ្យកូតអីណានេះមិនមាច់ទេអីផងក៏សេនឹងក៏អាចជួសអែឡោះជិះខលមីខ្លោនឹងសេអែរឺហើយមើលមិនបានកូតមិនបានក្រោយប៉ានេះបានអត់ណាចានេះក៏នេះនេះមិនអើស្រួយយ៉ាងនេះចោលស្រួលយ៉ាងនេះដាក់ stone giant ខ្លាំងបាត់ stone giant យកថ្មមកថ្មយកគូស្តាបើថ្ងៃសប្តាហ៍អូចឹងទៅតាំងពីថ្ងៃថ្ងៃសប្តាហ៍ថ្ងៃសប្តាហ៍ទៅបាក់មេមួយថ្ងៃថ្ងៃច័ន្ទមួយថ្ងៃបាញ់បានណាគេចង់ទៅបានតាំងពីព្រឹកទៅរំលងចាក់ដោះនេះលេងខ្ញុំខ្ញុំឡាយអើយទៅបងខលទៅបងឃើញចែកនោះផងមិនបងប៉ុណ្ណាណាចែកនោះផងខំខំពីវាអត់ផងបងអត់ស្រាយមើលផងដឹងមិនបងក្រាស់បាក់ឯងក្រាស់លេខឆ្នាំធ្លាប់លេបាទបាក់ឯងបាក់ពេញចាំអីពីណៃមកធងអីចឹងម៉េច40 44ម៉ោងម្ដង48 72 73ថ្ងៃ38 2ប្រហែល3អាក្រូចអត់មានមនុស្សអីមកក្រាស់មកចាត់លើថៃមកម្លឹងកតាវិញនៅកន្លែងទឹកមានជួយមើលកតាផ្ទៃដាក់ទឹកក្នុងបាត់មកទៅបាត់អើយយយយយអត់ទុកក្នុងនោះចាំថារកគង